សេចក្តីកើនចិត្តទីមេត្រីចាប់តាំងពីឆ្នាំ2014មកប្រទេសរុស្ស៊ីតែងតែដាក់ពង្រាយកងទ័ពនៅតាមបណ្តោយព្រំដែនប្រទេសអ៊ុយក្រែន ដັດសកម្មភាពទាំងនេះនៅតែបន្តកើតមាននៅពេលបច្ចុប្បន្នចំណែកឯនៅពេលបច្ចុប្បន្ននេះការពង្រីកកងទ័ពរបស់ប្រទេសរុស្ស៊ីនៅតាមម្លាយព្រំដែននៃប្រទេសអ៊ុយក្រែននោះក៏កាន់តែមានចំនួនច្រើនឡើងច្រើនឡើងផងដែរដោយសកម្មភាពទាំងនេះបានធ្វើឲ្យសហរដ្ឋអាមេរិកប្រកាសថាខ្លួនមានការព្រួយបារម្ភចំពោះសកម្មភាពដែររុស្ស៊ីបានដាក់ពង្រីកកងទ័ពនៅតាមម្លាយព្រំដែននៃប្រទេសអ៊ុយក្រែននេះ នេះបតាមការជិងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រដែលបានជិងផ្សាយនៅថ្ងៃទី9ខែមេសាឆ្នាំ2021 អ្នកនាំពាក្យសេតាវីមានលោកស្រីចេនសាគីបាននិយាយថារុស្ស៊ីបានបង្ករាយកងតបទៅកាន់ដំបានព្រមដែនភេកខាងកាតនៃប្រទេសអ៊ុយក្រែនច្រើនជាងពេលណាណាទាំងអស់ចាប់តាំងពីឆ្នាំ2014មកហើយទីក្រុងវ៉ាស៊ីនតោនពិតជាមានការប្រយុទ្ធបរំជាខ្លាំងចំពោះសកម្មភាពរបស់រុស្ស៊ីនេះតាមការចេញផ្សាយដែរទីភ្នាក់ងារបព័រមានរយទ័រនៅថ្ងៃសុក្រទី9ខែមេសាឆ្នាំ2021ថ្លែងនៅក្នុងសន្និសីទសារបព័រមាននៅថ្ងៃប្រហស្បបណ្ដានេះពេលវេលានៅវ៉ាស៊ីនតោនបានកុបបញ្ជាក់ថា ការរត់អាមេរិកបច្ចុប្បន្នមានការប្រយុទ្ធប្រรามជាខ្លាំងចំពោះសកម្មភាពរុស្ស៊ីនៅក្នុងតំបន់ភៀកខ័ណ្ឌប្រទេសអ៊ុយក្រែនក្នុងនោះរួមមានទាំងការឆ្លាត់កងទ័ពរុស្ស៊ីនៅឯតំបន់ព្រំដែនអ៊ុយក្រែនលោកស្រីបានបញ្ជាក់ទៀតថារុស្ស៊ីបច្ចុប្បន្នបានឆ្លាត់កងទ័ពឆ្លរានជាច្រើនជាណានាទាំងអស់ចាប់តាំងពីឆ្នាំ2014មកខណៈដែលកងទ័ពអ៊ុយក្រែនប្រមអ្នកត្រូវបានសម្រាប់ការពីប្រហែលសប្តាហ៍កន្លងទៅនេះគាត់បញ្ជាក់ផងដែរថាលោកស្រីចេនសាកីមិនបានបញ្ជាក់ពីចំនួនកងទ័ពរុស្ស៊ីដែលកំពុងឆ្លាត់នៅតំបន់ ព្រំដែនអ៊ុយក្រែននោះទេប៉ុន្តែនេះគឺជាលើកដំបូងហើយដែលរដ្ឋាភិបាលរបស់លោកជូបៃដិនបញ្ចេញប្រតិកម្មទៅនឹងការបង្កើនវត្តមានកងទ័ពរុស្ស៊ី